បសួរប្រិមិត្តដែលកំពុងតែទស្សនាតាមរយៈកម្មវិធីនិយាយដើមបរោះជាទីគោរពនិងជាទីមេត្រីថ្ងៃនេះស្វាគមន៍ជាថ្មីជាមួយនឹងកម្មវិធីចាក់ដែលកម្មវិធីរបស់យើងក៏តែងតែផ្សាយជូនជារៀងរាល់ថ្ងៃសៅរ៍វេលាម៉ោង 8:00 ដល់ម៉ោង 9:00 យប់ផងដែរចាក់ហើយកម្មវិធីរបស់យើងក៏តែងតែអញ្ជើញតារាកិត្តិយសជាបរោះដើម្បីធ្វើការបកស្រាយរឿងរ៉ាវខ្លះៗដែលពាក់ព័ន្ធជាមួយនឹងជីវិតតខ្លួនក៏ដូចជារឿងរ៉ាវដែលថាចរិតផ្ទាល់ខ្លួនរបស់បរិយមម្នាក់ៗហើយកັບពិសាបដាមុនជាមួយនឹងកម្មវិធីរបស់យើងចាក៏បានលើកយកធានតំបន់ដែលពាក់ព័ន្ធជាមួយនឹងមេដាដៃ100ផងដែរលោកអ្នកបានដឹងហើយនឹងទស្សនាមកហើយថាមេដាដៃ100តើគាត់មានការលំបាកប៉ុន្មានសម្រាប់គាត់ជានារីដែលគាត់ទទួលរ៉ាប់រងច្រើនជាងបរិយចាដែលកម្មវិធីរបស់យើងនៅក្នុងសប្តាហ៍នេះគឺពាក់ព័ន្ធជាមួយនឹងបរិយទៀតហើយគឺនិយាយដើមបរិយទៀតហើយចាគឺចង់ដឹងថាតើបរិយមុននឹងដោយថារលេះដោះសារពីនារីដើម្បីបាយពីនារីម្នាក់ហ្នឹងតើគាត់មានគំនិតអ្វីខ្លះព្រោះថាចង់ដឹងមែនទែនចង់ហៅបរិះហ្នឹងគាត់មកវិភាគសារផ្ទាល់ថាតើហេតុអីមុននឹងគាត់ចង់ដោះដៃចេញពីនារីហ្នឹងម្នាក់ហ្នឹងហេតុអីគាត់រលេះគ្រប់បែបគ្រប់យ៉ាងទោះធ្វើឲ្យគេអត់ត្រូវអេអេឈប់សិនឈប់សិនចាអូយស្មានតែយាយយេមិនឆេតានេះអូយចៃឈប់នឹងអីអូចេងហ្នឹងមានដើមយាយបើបរិះចាតាមទីនិយាយដើមបរោះហ្នឹងមែនហ្នឹងហើយអូយខឹងស៊ីសិនខ្ញុំនេះចុះចិត្តនិយាយដើមផងនេះណាមកថ្ងៃហ្នឹងមានរឿងមួយដែលចែលើកយកមកដាក់នៅក្នុងធានបត់ក្នុងកម្មវិធីថ្ងៃនេះគឺចង់ដឹងពីចិត្តបរោះថាហេតុអីបានជាចង់ដោះដៃពីនារីហ្នឹងរល់បិចកិច្ចកលគ្រប់រឿងគ្រប់រាវនេះគឺជាសំណួរនេះតែនិយាយចង់សួរទៅបរោះមែនហ៎តោះមកស៊ីដែរឥឡូវចង់សួរណាគេខ្ញុំមកពីអ្នកយើងភាសាគ្នាឡើងបើនោះស៊ីតោះស៊ីដល់ល្ងាចហ្នឹងហើយរឿងហ្នឹងវែងឆ្ងាយណាតោះមកពួតបាទនេះខាងនេះតិចមកខាងនេះតិចមកមានរឿងចង់សួរតិចចង់សួរថាចែចង់ដឹងពីអារម្មណ៍ថាមនុស្សយើងមុននឹងយើងចង់ដោះដៃពីនរណាម្នាក់តើយើងរកវិធីអីខ្លះដើម្បីដោះដៃពីគេអូបើខ្ញុំភាគច្រើនខំមកថារវល់តើខ្ញុំអត់រវល់ខ្ញុំថារវល់ដែរខ្ញុំរវល់ដល់3ដងឡើងតែហើយត្រឡប់ខ្ញុំខកគេមិនមែនមិនចឹងចែខ្ញុំមកពៀដែរចាអត់ទេមិនមែនទេនេះដូចថាយើងត្រៀមលក្ខណៈថាយើងធុញនឹងគេចាថាពេលគេខំមកអញ្ចឹងតើយើងអត់រវល់ដូចគាត់ថាបាទចាឥឡូវឧទាហរណ៍ថាខាងថារវល់ខាងស្រីយល់របៀបថាលក្ខណៈថាយើងអត់ខាងប្រហត់បាននឹងគឺខរហូតចុកថ្ងៃដល់ពេលយើងធុញលើនិយាយមកថាមិនជឿគេថា divert ដែរនឹងមែនបាទពុះពលខ្លាំងសហាជាខ្ញុំមានតែគេសហាដល់ខ្ញុំទេចាហ្នឹងហើយគឺជាលក្ខណៈរបស់មនុស្សយើងម្នាក់ម្នាក់មុននឹងយើងដូចថាធុញនឹងមនុស្សម្នាក់ហ្នឹងហើយរលេះដោះសារថាហ៎ខ្ញុំទោះជាតនេមិនក៏ដោយក៏តេមកថារវល់ហ៎អីអញ្ចឹងនេះហើយគឺជាមនុស្សយើងម្នាក់ម្នាក់ឬថាចរិតថាចង់ដោះដៃពីគេគឺអញ្ចឹងតែចុះឧទាហរណ៍ថាមុនដំបូងថាយើងចាប់ដើមស្នេហាដំបូងយើងអត់អញ្ចឹងទេមែនទេអត់អញ្ចឹងទេមួយថ្ងៃជាចាំបើតេអត់បានពីរដងក៏មិនហៅថាស្រឡាញ់គ្នាដែរអញ្ចឹងពេលដំបូងហ្នឹងគឺយើងអ្នកខលទៅគេច្រើនដងឬគេខលមកយើងភាគច្រើនខ្ញុំហ្នឹងហើយដំបូងយើងខ្ញុំយើងហ្នឹងគេមានបានមករយៈយើងចុចយើងរួយដៃចែកដឹងហ៎អញ្ចឹងមានន័យថាឲ្យតែយើងមានកំណត់ថាយើងចង់ដោះដៃពីនរណាម្នាក់អញ្ចឹងគឺយើងរលេះនេះលេះនោះដើម្បីដូចថាដោះស្រាយបញ្ហាហ្នឹងហើយទីបំផុតយើងគិតថាអ្វីដែលយើងធ្វើហ្នឹងត្រូវអត់ខ្ញុំគិតថាវាអត់ត្រូវទេប៉ុន្តែអត់ដឹងថារកវិធីសាស្ត្រមិនបែកឲ្យវាសមគួរជាងហ្នឹងបាទយើងធ្វើឲ្យគេដឹងថាយើងធុញគេហ៎បាទយ៉ាងដែរเนาะចុះអូនផេនខេកវិញ
បើសម្រាប់ខ្ញុំដឹងដៃមានតែគេដឹងគេសុំបាយបាក់រហូតទៀតណាចាយខ្ញុំអញ្ចឹងខ្ញុំកំរសុំគេបាយចឹងខ្ញុំតែបាយវិញគេសុំបាយយំអត់ទេមនុស្សនិយាយទៅមនុស្សខ្ញុំចិត្តច្រើនអញ្ចឹងដល់ពេលគេយើងខលទៅគេច្រើនដល់គេលើកយើងអង្គុយយំតែ3ថ្ងៃខ្ញុំឆាប់ស្អាតចិត្តណាអញ្ចឹងអូរហ័សដែរណាអូយអៀនណាចៃសួរចឹងនេះចាអរគុណច្រើនបាញ់មិញនេះក៏ឃើញថាខាងគាត់បានជម្រាបជូនហើយមកពេលដែលយើងធុញនរណាម្នាក់យើងឈប់ស្រឡាញ់នរណាម្នាក់យើងមានលេះចង់ដោះសារនោះគឺគេខលមកគឺយើងរវល់តែម្ដងទោះយើងអង្គុយលេងក៏យើងថារវល់ដែរអរគុណច្រើនដែលបាននិយាយធៀបពិតណាហើយបើសិនមានសង្សារអីបើគេដឹងឲ្យមកទៅតាខលមកច្រើនដងខលមកច្រើនដងលេងលើកទូរស័ព្ទឲ្យធុញអីហ្នឹងអាហ្នឹងគេដឹងណាចាអរគុណច្រើនជូនបងចាសុខភាពល្អចាអរគុណចាឥឡូវនឹងទៅរកមើលមតិផ្សេងផ្សេងគ្នាទៀតតោះទៅខាងនោះម្ដងចាបាទ The Beatles Burn Up បាកាសូវ៉ាហ្វ្រីមានជាស្កល 100% ដែលអ្នកជំនាញទំនោរផ្អែមក៏អាចពឹងកម្លាំងបានស្ដីមកអូមានការមួយចង់សួរមកបងមកពីកម្មវិធីនិយាយដើមមករស់ក៏ប៉ុន្តែថ្ងៃហ្នឹងតលគឺបងចង់ដឹងពីអារម្មណ៍បងអូនថាអញ្ចេះនៅពេលដែលយើងណាមួយយើងអាយុប៉ុណ្ណឹងយើងច្បាស់ជំនាញហ្នឹងណាគូនេះថាអ្នកដែលស្រឡាញ់យើងតែគេហ្នឹងផែនខេកមកពីតប់ញើអូនេះឥឡូវបានបងអូនស្រីមកហើយគាត់នៅក្នុងក្រុមហ៊ុន K4 ចាចង់សួរពីអារម្មណ៍បងអូនផ្ទាល់ថាតើបងអូនធ្លាប់មានស្នេហាហ្នឹងនៅពេលដែលគេចង់ដោះដៃពីយើងហ្នឹងតើគេមានកម្រងដូចថាចេញចរិតកាយវិការអីឲ្យយើងដឹងទេចាដូចថាចេញចរិតមកឲ្យយើងដឹងទេអូនធ្លាប់ទេធ្លាប់ដែរបងចាយ៉ាងម៉េចដែរគេបើចេញចរិតយ៉ាងម៉េចដែរដើម្បីដូចថាយើងមើលទៅយើងចាប់អារម្មណ៍ថាហេតុអីបានជាឥឡូវគាត់ផ្លែខុសពីមុនណាអីអញ្ចឹងមិនឥឡូវដូចផ្លែជ្រុងគេនិយាយទៅពេលដែលពីមុនគេខលមកយើងអញ្ចឹងតែដល់ពេលយូរយូរគេមានអ្នកថ្មីអញ្ចឹងគេអត់សូវតាក់ទងមកយើងអញ្ចឹងចាសំខាន់តែមានអ្នកថ្មីគឺគេតែតែអ្នកថ្មីឯងអញ្ចឹងមានន័យថាពីរដងវាសល់មកកណាត់ដងសញ្ញោទៀតចាអញ្ចឹងអាហ្នឹងមានន័យថាអាហ្នឹងយើងអារម្មណ៍យើងនេះយើងទទួលថាបរោះម្នាក់ហ្នឹងគឺគាត់ចង់ដោះដៃពីយើងហ្នឹងមែនទេចាចាព្រោះដោយសារទម្លាប់រាល់ថ្ងៃគាត់ខលមកឬក៏អីអញ្ចឹងដល់ពេលហើយគាត់លែងតាក់ទងមកយើងអីអញ្ចឹងមានន័យថាចរិតខ្លែកអញ្ចឹងធ្វើឲ្យយើងដឹងធ្វើឲ្យយើងដឹងចុះយើងអត់គិតទៅលើផ្លូវមួយទៀតដែលល្អថាពេលខ្លះគាត់រវល់ជាមួយនឹងការងារអីអញ្ចឹងដូចថាគាត់កាលពីមុនគាត់ត្នេច្រើនគាត់អាសាខលមកយើងតែពេលខ្លះទៅគាត់រវល់ជាមួយនឹងការងារថ្មីអីអញ្ចឹងហើយគាត់ក៏មិនបានសក់ខលមកយើងយើងក៏គិតផ្លូវមួយផ្សេងថាគាត់ហាក់បីដូចជាផ្លាយបែបមានអ្នកផ្សេងអីអញ្ចឹងធ្លាប់គិតចឹងហ៎ពីមុនចង់និយាយថាធម្មតាមនុស្សបើសិនជាស្រឡាញ់គ្នាគាត់ប្រាប់ពីរឿងគ្រប់យ៉ាងរបស់គាត់មកយើងតែដោយសារដែលគាត់ប្រាប់អស់អញ្ចឹងទៅដល់ពេលថ្ងៃដែលគាត់ថាតាណេត្រូវខលមកយើងតែបែរជាគាត់អត់ខលមកនិយាយទៅគាត់និយាយអត់គ្រប់ពាក្យសន្យាអញ្ចឹងមានន័យថាប្រហែលជាគាត់មានលេសហ្មងចាធម្មតាទេកាលណាដែលយើងធ្លាប់ស្រឡាញ់គ្នានៅពេលដែលមានអ្វីប្លែកមែនទេផែនខេយើងតែងតែដឹងហើយព្រោះថាកាលណាយើងស្រឡាញ់គ្នាយើងអាចប្រាប់គ្នាទៅវិញទៅមកឲ្យបងអូនស្រីក៏និយាយមិញអញ្ចឹងក៏ប៉ុន្តែលក្ខណៈដែលប្លែកមួយទៀតដែលយើងមិនអាចទទួលយកបានហ្នឹងគឺលក្ខណៈដែលប្លែក
គិតថាគាត់ប្រហែលជាចង់ដោះដៃពីយើងអីអញ្ចឹងហើយចាចំពោះអារម្មណ៍បងវិញនៅពេលដែលគេមានអារម្មណ៍ប្លែកគិតថាចំពោះបងផ្ទាល់គិតថាគេចង់ដោះដៃពីយើងអញ្ចឹងតើយើងគួរតែនិយាយជាមួយគេឬក៏យើងសុខចិត្តដើរចេញតែខ្លួនឯងបើចំពោះខ្ញុំវិញបើសិនជាគេមានអ្នកថ្មីល្អជាងយើងខ្ញុំអត់ទៅតោងគេព្រោះឯងយើងក៏ជាមនុស្សម្នាក់ដែលល្អហើយក៏មនុស្សម្នាក់ដែលថាមិនខ្វះអ្នកតាមមកស្រឡាញ់យើងអញ្ចឹងចា៎ហើយផែនខែងថៃអូនខ្ញុំផុតពេកចាធម្មតាទេកាលណាដែលយើងស្រឡាញ់គ្នាយើងតែងតែយល់ពីអារម្មណ៍គ្នាទៅវិញទៅមកនៅពេលដែលយើងចង់ដោះដៃពីនរណាម្នាក់ដូចជាស្នេហារឿងស្នេហាធម្មតាមានអ្វីប្លែកយើងតែងតែដឹងហើយចាចំពោះផែនខែងវិញមិនដែរខ្ញុំប៉ិនចាប់ចំណុចផងណាខ្ញុំប៉ិនតាមដានគ្រប់ចំណុចដែលកោះនាងខ្ញុំចាតាមនៅនៅម្នាក់ឯងងាញ់តាមទេចាតាមពេកចាអរគុណច្រើនចំពោះចម្លើយរបស់បងអូននេះថាផ្ដល់មកនៅអារម្មណ៍មួយដែលប្រិមិត្តដែលកំពុងតែទស្សនាហ្នឹងអ្នកខ្លះគាត់ក៏មានការចាប់អារម្មណ៍ដែរព្រោះថាកាលណាដែលយើងស្រឡាញ់នរណាម្នាក់ហើយមានការប្រែប្រួលយើងប្រកាសជាដឹងហើយថាបរិសុទ្ធនោះគាត់នៅតែតំណាក់តំណងជាមួយយើងឬក៏មើលឃើញអ្នកថ្មីចាអរគុណច្រើនជូនពរសំណាងល្អសុខភាពល្អណាអរគុណច្រើនតោះផែនខេកយើងទៅរកម្នាក់ទៀតដើម្បីចង់ដឹងពីអារម្មណ៍របស់គាត់ថាតើគាត់នឹងម្ដងហ្នឹងខ្ញុំចង់សួរពីអារម្មណ៍មនុស្សផងផ្ទាល់ថាហេតុអីបាននិយាយនៅពេលដែលគាត់មានអារម្មណ៍ថាឃើញអ្នកថ្មីគាត់ចង់ដោះដៃពីអ្នកចាស់ហ្នឹងគាត់ប្រើល្បិចគ្រប់បែបគ្រប់យ៉ាងយ៉ាងណានោះចង់ដឹងណាស់តោះយើងទៅរកតារាកិត្តិយសម្នាក់ដើម្បីឲ្យគាត់ធ្វើការបកស្រាយជាមួយនឹងយើងទាំងពីរអ្នកមើលថាវាមិនតោះអូខេតោះមកស្ដីហើយក៏សុំជំរាបសួរបងប្អូនចាដូចអីអីគេអីគេអាឡេកុកធើណាចាសុខសบายទេសុខសบายបងចាហើយអញ្ចឹងហ៎ផែនខេហ្មងធ្វើការនៅនឹងប៉ុន្មានឆ្នាំហើយអូនតែមកចូលមកថ្មីអូតែមកចូលមកថ្មីហើយឥឡូវយុមានហើយនេះ22មានស្នេហានៅនៅអូយនៅទេផែនខេសុភីអូន22ចិត្តបើកបេះដូងសិនអញ្ចឹងបងបើខ្ញុំរៀបលក្ខណៈថាចង់បើកបេះដូងទទួលយកថ្ងៃទទួលទេទទួលអីយ៉ាអូស៊ីសំណុំហ្នឹងចង់ទទួលទេស៊ីសំណុំហ្នឹងចាចុះសួរអូនខាងណែមើលយុចាបោះយុមានឯង25សិតតែ24ហ្នឹងនេះចង់ភ្លេចយុ25 24លើមកច្បាស់សុំអាយុច្បាស់មក24 24ចង់ស្មែងជាង22ទេណាហ្នឹងហើយនេះអូអត់តែយ៉ាងថា22គាត់នឿយជាងចាបើពេលគាត់នឿយយើងទៅធ្វើឯកាលិលក្ខណៈមនុស្សយន្តតាហត់ពេកចាស់ហើយចេះណាចាហើយចង់ចេះឃើញថតរហូតអ្នកចាស់អត់ទេចង់សួរហើយចាគាត់អាយុ20ជាងហើយធម្មតាអ្នកដែលនៅជនបទអាយុ8 10 7 8 9 10ហ្នឹងកូនមួយបាត់ហើយចាឥឡូវគាត់20ជាងគាត់បរោះឥឡូវគាត់អត់ទាន់មានស្នេហាទេធ្លាប់មានសង្សារណាអត់ដែលមានសង្សារហងតែមានសង្សារទេអញ្ចឹងតែមានជឿតែខ្ញុំជឿគាត់ចាអញ្ចឹងផែនខេកមានសំណួរអីចង់ដូចថាតាក់តងគាត់ចង់សួរគាត់ចង់អីហ៎ព្រោះអីគាត់នៅលីវចាបើគាត់នៅលីវអញ្ចឹងយើងពិបាកសួរទេលើពីថាគាត់អត់មានប័ណ្ណវិសោធន៍ស្នេហាអញ្ចឹងណាអត់ទៅប្រាប់គាត់ខ្លះចាអុយនៅលីវចាចុះពេលនៅលីវខ្ញុំសួរចង់ចាញ់ចាឧទាហរណ៍នាងខ្ញុំសុំឧទាហរណ៍ទៅបងប្រុសមួយណាចាហើយឧទាហរណ៍ថាបើបងប្រុសលួចតាក់ទងមួយនាងខ្ញុំអញ្ចឹងណាចាដល់ពេលទៅបងប្រុសរបៀបថាលក្ខណៈថាតាក់ទងជាមួយនឹងនាងខ្ញុំហើយសត្វតែកលែកឃើញចែភ្លាមបងប្រុសចង់ទុនទេចិត្តទៅស្រឡាញ់ចែវិញតើបងប្រុសមានវិធីសាស្ត្រអ្វីដើម្បីបែកពីនាងខ្ញុំណាទោះយកមានស្នេហាក៏ដោយក៏យើងមានកលឹះដែរពីផែនខេឲ្យមកស្រឡាញ់បងវិញហោលេះលេះមិនវិញចាតែចាចលេះចង់ស្រឡាញ់ស្រីចាទំនៃអូន
់ត្រូវហើយចាគាត់និយាយត្រូវចារលេះចង់ស្រាញ់ស្រីចាបងខ្ញុំប្រុសមិនត្រូវអាឡូអូនបងឈប់ស្រាញ់អណាហីងឯងបងចង់ស្រាញ់ស្រីវិញត្រូវហើយគាត់និយាយត្រូវចាអីបែងនិយាយខ្លងហ្នឹងវិញថែងបរោះហើយចាអើនេះឥឡូវខ្លួនឯងដោយសារឃើញគាត់ភេទទី3ឃើញស្រាប់តែឃើញបងហ្នឹងរលេះដើម្បីផ្ដាច់ពីគាត់ប្រាប់គាត់ថាខ្ញុំចង់ស្រាញ់ស្រីហ្មងចានេះគាត់និយាយប្រមាថយ៉ាងខ្លាំងអត់ខ្លាចគាត់វាយអើបាទចឹងអញ្ចឹងឲ្យតែថាបរោះឲ្យតែថាគិតថាចង់ស្រាញ់អ្នកថ្មីគឺអារម្មណ៍ហ្នឹងលើថាចង់បាយពីអ្នកចាស់ហ្នឹងជូនយើងប្រាប់ត្រង់តែម្ដងឬក៏យើងរលេះហោថាអញ្ចេះមួយអញ្ចោះមួយរលេះអីហ៎អើឡៃអីហងប្រាប់ត្រង់ហ្មងជ័យត្រង់ហ្មងគាត់អៀនចាប្រកបនៅលាវគាត់អៀនមើលថាគាត់ចង់បាយពីផែនខេកគាត់ប្រាប់ផែនខេកត្រង់តែម្ដងចាហើយចុះចំពោះបងអូនប្រុសវិញធ្លាប់មានស្នេហានៅទេហើយចុះបងឧទាហរណ៍ថានៅពេលដែលបងអូនមានស្នេហានៅពេលដែលបងអូនទទួលបាននារីណាម្នាក់ធ្វើជាមនុស្សដែលយើងស្រឡាញ់ហើយប៉ុន្តែថ្ងៃណាមួយបងអូននឹកមានអារម្មណ៍ថាចិនណាយនឿយណាយមិនចង់ដូចថាស្រឡាញ់គាត់ទៀតទេបងអូនមានកំណត់ថាទៅស្រឡាញ់អ្នកផ្សេងទៀតតើបងអូនធ្វើវិធីយ៉ាងណាដើម្បីដោះដៃពីអ្នកទី1ដើម្បីទៅស្រឡាញ់អ្នកទី2ខ្ញុំគិតថាសុំបាយឲ្យត្រង់ត្រង់ហ្មងថាខ្ញុំស្រឡាញ់អ្នកថ្មីសុំពេញចិត្តអ្នកថ្មីអញ្ចឹងសុំបាយត្រង់ត្រង់តែម្ដងណោះចាដើម្បីគាត់សុំបាយត្រង់ត្រង់តែម្ដងដើម្បីទៅស្រឡាញ់អ្នកថ្មីអត់មានមូលហេតុអីសុំបាយតែម្ដងអូឧទាហរណ៍ថាគាត់ថាហេតុអីមិនសុំបាយពីអូនព្រោះអីអូនកំពុងទៅស្រឡាញ់បងអីចឹងបងអូនមិនអាចបាយពីបងបានហើយទៅពេលហ្នឹងអូនធ្វើនិយាយថាម៉េចវិញខ្ញុំប្រាប់ថាខ្ញុំឃើញគេស្អាតជាងឃើញគេសភាពរៀបសារជាងខ្ញុំសុំបាយតែម្ដងអញ្ចឹងមានន័យថាអនាគតទៅធ្វើហ្នឹងអាចប៉ងមកជំនៀងអីចឹងណាព្រោះប្រអូនត្រង់ពេកចាផងមុខអីអីចឹងណាព្រោះថាយើងសុំបែកពីអ្នកទី1ដោយសារខ្ញុំឃើញអ្នកទី2ស្អាតជាងចានេះគាត់និយាយត្រង់ចាអងនិយាយទៅគាត់ជាបរោះដែលមាននៅចិត្តបរិសុទ្ធម្ល៉េះអញ្ចឹងហើយគាត់និយាយពីអារម្មណ៍ពិតរបស់គាត់ត្រង់តែម្ដងអញ្ចឹងហើយបរោះអញ្ចឹងនិយាយថាបរោះមួយចំនួនគាត់ក៏មានស្នេហាពិតចារបស់គាត់ផងដែរហើយគាត់ក៏និយាយត្រង់ផងដែរតែបរោះមួយចំនួនគាត់ក៏មិនមែនត្រង់ទេចាគឺគាត់ដើម្បីមនុស្សម្នាក់ទៀតគឺគាត់រកគ្រប់វិធីទាំងអស់ក៏ល្បិចគ្រប់យ៉ាងទាំងអស់ដើម្បីដោះដៃពីអ្នកទី1ទៅរកអ្នកទី2ចាអរគុណច្រើនជូនពរសំណាងល្អសុខភាពល្អណាអរគុណច្រើនឲ្យឆាប់មានសង្សារផងចាចាអរគុណច្រើនចាលោករស្មីនិងកញ្ញាជាទីគោរពនិងជាទីមេត្រីចាឥឡូវនេះជាមួយនឹងកម្មវិធីរបស់យើងចាបន្តិចទៀតនេះនឹងអញ្ជើញតារាកិត្តិយសដើម្បីធ្វើការបកស្រាយតែសម្រាប់ពេលនេះគឺសូមអនុញ្ញាតសម្រាប់មួយផ្លែសិនបាទ The Intention Burger បាកាសូកាហ្វេមានជាតិស្ករ 100% ដែលអ្នកជំនាញទំនោរផ្អែមក៏អាចពឹងកម្លាំងបានអឺយ៉ាងម៉េចដែរខាន់ខេកអូយតបអីតបមិនអូនដូចមករហូតតែឯងមើលអូយស្អាតហើយប៉ណ្ណឹងបងអមុនទិញសតបពេលចូលកម្មៅយើងយកអសរពេលយើងតបអត់ចូលទេចាយើងបានសភាប្រិមិត្តយើងហ្នឹងចំនួន3រូបឯណោះមានស្រី4ចាអូយចង់ក្រោយមាន2នាក់ចាអូយម៉ាំអូខេអូខេម្ចាស់ជីវិតចាអូសួស្តីអូនសួស្តីអូយចាជៀបសួរមកសុងហាមហ៎យីទឹកកលេឃើញប្រុសស្អាតនាំមកភ្លាមនេះគាត់ភ័យងាប់ហើយស្ទាបបេះដូងគាត់មើលចង់ណែពួកបងទាំងពីរអ្នកហ្នឹងគឺមកពីកម្មវិធីនិយាយដើមរស់
ចារ្យនិយាយដើមហ្នឹងគាត់ថាមិនមែននិយាយដើមអីអាក្រក់អីអីណាដើម្បីយកមកហែកគេបរោះហ្នឹងឲ្យដូចថាបបាក់ស្ដាប់ទេគ្រាន់តែថាចំណល់មួយចំនួនចង់ដឹងពីអារម្មណ៍បរោះហ្នឹងតែធានបត់នៅក្នុងចាធានបត់នៅក្នុងថ្ងៃនេះកម្មវិធីរបស់បងនិយាយដើមបរោះហ្នឹងគឺធានបត់ពាក់ព័ន្ធជាមួយនឹងបរោះដែលគាត់ចូលលេះដោះសារដើម្បីទៅរកនារីម្នាក់ទៀតចង់ដឹងពីអារម្មណ៍ផ្ទាល់របស់បងប្រុសម្ដងថាអាយុប៉ុណ្ណេះហើយប្រហែលជាធ្លាប់មានស្នេហាមែនទេបាទមានមានទេណបើថាអត់ខ្ញុំជឿទេចំពោះខ្ញុំវិញមុននឹងស្រឡាញ់គ្នាខ្ញុំបាននិយាយមួយគាត់ហើយថាខ្ញុំអត់សូវមានពេលវេលាសម្រាប់គាត់ទេថាអាចទទួលយកខ្ញុំបានអត់គាត់និយាយមកត្រង់ថាទទួលយកខ្ញុំបានទោះបីជាមានឧបសគ្គយ៉ាងណាក៏ដោយទោះបីជាបងអត់សូវមានពេលឲ្យខ្ញុំឬអត់សូវបានតាណា take care ខ្ញុំយ៉ាងណាក៏ដោយក៏គាត់នៅតែស្រឡាញ់ខ្ញុំតែចុងក្រោយនៅពេលដែលស្រឡាញ់ខ្ញុំបានប្រហែលជា2ឆ្នាំហើយយើងស្រឡាញ់គ្នាតទៅពេលនេះទៅគាត់ចេះតែរររឿងខ្ញុំចេះរររឿងខ្ញុំចោះទី1អត់មានពេលគាត់ទេមកខ្ញុំរវល់ធ្វើការក៏គាត់ទេមករំខានខ្ញុំគាត់តែងតែផុសត្រាម៉ានៅក្នុង Facebook អញ្ចេះអញ្ចោះនៅម្នាក់ឯងគ្មានអ្នកណាយល់ចិត្តគ្មានអ្នកណាអីគាត់អាចដាក់យកពីអារម្មណ៍ខ្ញុំមិនហ៎ហើយនៅមុនពេលស្រឡាញ់គ្នាខ្ញុំបាននិយាយមួយគាត់ហើយថាបើស្រឡាញ់ខ្ញុំអាចទទួលយកខ្ញុំបានគឺអូខេតែនេះបានតែមុំដំបងចំពោះខ្ញុំឯងតទៅចុងក្រោយមកគឺគាត់គាត់បានអ្វីតែគាត់និយាយអញ្ចឹងឧទាហរណ៍ថាបើសិនជានារីម្នាក់ដែរប្អូននិយាយបាញ់មិញហ្នឹងធ្វើឲ្យប្អូនមានអារម្មណ៍មិនល្អមានអារម្មណ៍ធុញទ្រាន់អញ្ចឹងតើគំនិតរបស់យើងហ្នឹងមានអារម្មណ៍គិតថាយើងចង់ដោះដៃពីម្នាក់ហ្នឹងទៅទេព្រោះថាម្នាក់ហ្នឹងគាត់ធ្វើឲ្យអារម្មណ៍របស់យើងហ្នឹងដូចថាស្មុគស្មាញមួម៉ៅមិនសូវជាល្អព្រោះថាការពីដំបូងហ្នឹងគឺនិយាយគ្នាមកគឺដូចថាដូចជាយល់ចិត្តគ្នាតទៅពេលស្រឡាញ់គ្នាយូរយូរទៅហាក់បីដូចជាមិនយល់ចិត្តគ្នាអញ្ចឹងហើយអារម្មណ៍របស់បងអូនមានអារម្មណ៍ថាចង់រលេះដើម្បីដោះដៃចេញពីគាត់ដែរទេនិយាយទៅគាត់រំខានខ្ញុំរងថ្ងៃហ្មងទាំងពេលគេទាំងពេលធ្វើការគឺទៅណាគឺរំខានរហូតតោះតទៅពេលអញ្ចឹងទៅអារម្មណ៍ដែលស្រឡាញ់ពីមុនមកខ្ញុំដូចជាអត់មានចំពោះគាត់ទៀតអូព្រោះអីខ្ញុំបាននិយាយគ្នាក្នុងការទទួលយកក្តីស្រឡាញ់មួយហ្នឹងហើយបើគាត់ធ្វើអត់បានចំពោះក្តីស្រឡាញ់មួយហ្នឹងទេយើងមានតែត្រូវចប់ពីគ្នាចា៎ហ្នឹងលក្ខណៈមួយដែលដូចថាប្អូននិយាយនេះគឺគាត់ធ្វើឲ្យប្អូនមានអារម្មណ៍ធុញចាមានអារម្មណ៍នឿយណាយអញ្ចឹងហើយតើប្អូនមានគំនិតប្រាប់គាត់ត្រង់ថាខ្ញុំចង់បញ្ចប់ស្នេហាត្រឹមហ្នឹងឬក៏ប្អូនមិនបានប្រាប់គាត់ទេក៏ប៉ុន្តែក៏ប្អូនមានលេសសពបែបសពយ៉ាងដើម្បីដោះដៃចេញពីគាត់ឬក៏យើងមានគំនិតពីរហ្នឹងតើប្អូនមានគំនិតមួយណាដែរនិយាយទៅខ្ញុំត្រូវប្រាប់គាត់ត្រង់ហ្មងថាយើងអត់អាចបន្តស្នេហាហ្នឹងទៅមុខបានទៀតទេព្រោះអីការងារពេលវេលាខ្ញុំក៏សំខាន់ខ្ញុំត្រូវរកលុយដើម្បីចិញ្ចឹមអ្នកផ្ទះគ្រប់គ្រងអ្នកផ្ទះឲ្យដើម្បីក្តីសុខស្រឡាញ់ក្តីស្រឡាញ់របស់យើងទាំងពីរដែរបើគាត់អត់យល់ពីខ្ញុំផងឲ្យខ្ញុំទៅយល់ពីគាត់មិនដែរគឺអត់កើតនេះគឺជាសម្ដីរបស់បងប្រុសផ្ទាល់ចាគឺគាត់បាននិយាយថាមកពីនារីនឹងសរុបសេចក្តីមកពីនារីនឹងធ្វើឲ្យគាត់មានអារម្មណ៍ឬថាធុញទ្រាន់នឿយណាយដើម្បីគិតចេញពីគាត់គឺគាត់រកវិធីមួយដែលនិយាយជាមួយគាត់ដើម្បីដើរចេញពីគាត់ក៏ប៉ុន្តែមានបរោះមួយចំនួនគឺមិនចឹងទេចាគឺគាត់គេហៅថាបរោះជាព្រាននារីបរោះចិត្តសាវ៉ាទោះជានារីនឹងល្អទោះជានារីនឹងមានលក្ខណៈដែលគេហៅថាល្អគ្រប់យ៉ាងណាក៏ដោយក៏ប៉ុន្តែបរោះគាត់ដែលហៅថាព្រាននារីនឹងក៏គាត់តែងតែឃើញអ្នកផ្សេងនឹងស្អាតជាងល្អជាងរហូតគេថាចិត្តគាត់នឹងទៅមុខរហូតណា
ក៏អត់ឈប់តំណឹងឯងអញ្ចឹងហើយគាត់តែងតែមានអារម្មណ៍ចង់ដោះដៃពីនារីម្នាក់ទៅនារីម្នាក់ហ្នឹងគាត់តែងតែរត់បិចដោះសាររលេះនេះរលេះនោះតែចំណាយប្អូនប្រុសវិញមូលហេតុរបស់គាត់គឺដោយសារតែនារីហ្នឹងធ្វើឲ្យគាត់មានការធុញទ្រាន់ធ្វើឲ្យគាត់ពិបាកធ្វើការធ្វើឲ្យគាត់ដូចថាពិបាកនិយាយគ្នាទៅគាត់ប្រវិធីដោះដៃចេញពីនារីម្នាក់ហ្នឹងចាហើយចំពោះប្អូនវិញតើនៅពេលដែលប្អូនដូចថាជួបនឹងនារីម្នាក់ដែលយើងស្រឡាញ់ហើយហើយគេក៏ល្អជាមួយនឹងយើងដែរក៏ប៉ុន្តែនៅថ្ងៃមួយប្អូនគិតថានារីម្នាក់ហ្នឹងនៅតែមិនពេញចិត្តចំពោះប្អូនប្អូននៅតែរលេះដោះសាដោះដៃចេញពីគាត់ទៀតឬក៏យ៉ាងម៉េចអូនចំពោះថ្ងៃខាងមុខវិញហាក់ជាអត់អាចអញ្ចឹងបើស្រឡាញ់គ្នាមែនគួរណាស់តែផ្ដល់តម្លៃគ្នាពេលវេលាទាំងក្តីសុខបើគេយល់ព្រមរឿងហ្នឹងហើយយើងគួរណាស់តែចែកម្លែកក្តីសុខទុកលំបាកយ៉ាងណាក៏ដោយយើងត្រូវតែចែកម្លែកគ្នាទៅវិញទៅមកទោះបីជាវាលំបាកឬក៏ក្នុងការណាត់ជួបឬក៏សូវមានពេលជួបគ្នាក៏ដោយឲ្យតែសំខាន់ឲ្យតែចិត្តយើងទាំងពីរនេះស្រឡាញ់គ្នាចាអត់ខ្វល់ពីមានឬក្រឲ្យសំខាន់ឲ្យតែយើងស្រឡាញ់គ្នាចាអញ្ចឹងចាមានបរិះមួយចំនួនហ្នឹងគាត់តែងតែរកវិធីដោះដៃពីនារីម្នាក់ទៅនារីម្នាក់ចំពោះប្អូនវិញតើប្អូនគិតយ៉ាងណាដែរចំពោះបរិះដែលគាត់តែងតែធ្វើចរិតអញ្ចឹងដាក់នារីខ្ញុំគិតថារឿងហ្នឹងគឺជារឿងមួយដែលមិនសមរម្យណាមួយមិនថាប្អូនគេប្អូនយើងបងគេបងយើងសុទ្ធតែជាមនុស្សស្រីដូចគ្នានៅពេលដែលឃើញគេតែធ្វើមកប្អូនយើងយើងក៏មានអារម្មណ៍ថាឈឺចាប់នៅពេលដែលគេធ្វើទៅលើបងស្រីយើងក៏យើងមានអារម្មណ៍ថាឈឺចាប់អញ្ចឹងហើយគួរណាតើស្នេហាដែលមានឲ្យគ្នាកុំធ្វើបាបចិត្តមនុស្សម្នាក់នឹងឲ្យពិបាកអីបើសិលមិនបើថាគ្រាន់តែចង់លេងសើចជាមួយគ្នាគួរតែរកវិធីផ្សេងពីនឹងទៅចំពោះអ្នកខ្លះគឺស្រឡាញ់ស្មោះតែចំពោះអ្នកខ្លះវិញគឺគាត់អត់យល់ពីតម្លៃនៃក្តីស្នេហាធ្វើឲ្យតែបានហើយគិតថាធ្វើមិនឲ្យយកម្នាក់នឹងបានហើយទៅអត់យល់ពីក្តីស្រឡាញ់នៃការឈឺចាប់របស់មនុស្សម្នាក់ហ្នឹងវាដល់កម្រិតណាការស្រឡាញ់ពេលខ្លះស្រឡាញ់ដល់ថ្នាក់ខ្លាំងពេកអាចធ្វើឲ្យមនុស្សហ្នឹងគិតរឿងអ្វីដែលខ្លីក៏ថាបានណាអាចលោតទឹកឬក៏សម្លាប់ខ្លួនគិតអ្វីផ្លេកផ្សេងដែលអារឿងដែលគិតថាវាអស់តម្លៃវាអត់មាននៅក្នុងវាអត់មាននៅសល់អ្វីសូម្បីតែមិត្តភក្តិបងប្អូនធ្វើមនុស្សហ្នឹងគិតខ្លីចុះនេះ pancake ហ្នឹងមិនដែរស្ដាប់ឮបងអូនប្រុសខាងនេះគាត់និយាយមកស្ដាប់ទៅគាត់ហាក់បីដូចជាសុភាពអរោះណាចាព្រោះថាគាត់ស្រឡាញ់នរណាម្នាក់ហើយគាត់ត្រូវការស្វែងយល់ពីបរិយាម្នាក់ហ្នឹងហើយចុះ pancake ហ្នឹងធ្លាប់គេដោះដៃប្រហែលអ្នកនេះណាអត់សោះអត់ទេអូមួយដោះអត់មានមានអូនហ្នឹងដោះដៃចាញ់ពីគេវិញហ៎ចាអានេះខ្ញុំដោះក៏អត់អាចដោះពីគេក៏អត់នេះពងលាវិតថាឥឡូវមកហ្នឹងគឺ single ហ្មងចា single ហ្មងចាប្រហែលជា single មកជីវិតចាមិនចឹងអូនហោហោយើងហោនិយាយតែអ្នកក្រមមានអ្នកមានមិនចូលចាចាគេមើលមកញ៉ាំខ្ញុំហាក់ពីច្រើនចានេះអម្បាញ់មិញហ្នឹងគឺការបកស្រាយរបស់បងប្រុសក៏មានសំដូចថាហេតុផលម្យ៉ាងដែរព្រោះថាបរិះអត់ទាំងអស់គឺចិត្តមិនដូចគ្នាទេបរិះមួយចំនួនគាត់ធ្វើការដោះដៃហ្នឹងគឺដោយសារមូលហេតុល្អទេដូចជាបងប្រុសបានជម្រាបជូនអម្បាញ់មិញអញ្ចឹងដោយសារតែនារីហ្នឹងធ្វើឲ្យគាត់ធុញទ្រាន់ដូចជាមិនចោះសម្រងគ្នាអីអញ្ចឹងដូចថាបបាក់គិតថាក្នុងពេលឥឡូវយើងពិបាករស់នៅជាមួយគ្នាមែនទេអូនថាថ្ងៃក្រោយទៅរត់តែពិបាកអញ្ចឹងយើងត្រូវរកវិធីអ្វីដែលថានិយាយផ្សះផ្សាគ្នាឬក៏និយាយឲ្យត្រូវគ្នាថាហ៎ខ្ញុំ
មិនអាចទ្រាំទ្របានឬក៏យ៉ាងណាអីអញ្ចឹងក៏ប៉ុន្តែមានបុរសមួយចំនួនដែលគេហៅចាស់បុរាណហៅថាជាព្រាននារីបុរសខលខូចគាត់អត់គិតដូចជាប្អូនប្រុសអញ្ចឹងទេគាត់តែងតែមានចិត្តវិជ្ជាដោះដៃពីមួយទៅមួយគាត់ប្រកែកនិយាយទៅអ្នកហ្នឹងគឺគាត់ប្រកែកតែម្ដងបុរសហ្នឹងគាត់ថាគាត់ចេះរកវិធីពាក្យនៃការលួងលោមនៃការនិយាយដើម្បីដោះសារពីនារីម្នាក់ទៅនារីម្នាក់ទៀតអញ្ចឹងណាចាអរគុណច្រើនចំពោះបងអូនចាប់សម្រាប់បងអូនពួកគាត់បានបង្ហាញជូននៅទឹកចិត្តរបស់គាត់សង្ឃឹមថាអ្វីដែលជម្រាបជូននៅក្នុងកម្មវិធីនេះគឺជារឿងពិតណាចាមែនមកនិយាយឡើងនឹងពិតណាស្រាប់តែពេលខាងក្រៅសេងអូយសងសាគាត់ច្រើនណាស្រាប់ចឹងអីណាស្អែកឲ្យផេនខេកទៅតាមដានណាណាមានតែខ្ញុំមួយទេចឹងចាអញ្ចឹងហើយសូមអោយបងអូនបង្ហាញពីអារម្មណ៍ក៏ដូចជាផ្ដាំផ្ញើជូនដល់បងបងបារោះមួយចំនួនដែលគាត់តែងតែមានចិត្តសាវ៉ាដោះដៃពីនារីម្នាក់ទៅនារីម្នាក់ហ្នឹងតើបងអូនមានពាក្យពេចន៍អ្វីសម្រាប់ផ្ដាំផ្ញើទៅបារោះគ្នារបស់បងអូនចានិយាយទៅខ្ញុំក៏សូមសំណូមពរដល់មនុស្សប្រុសមួយចំនួនមិនថាប្រុសមិនថាស្រីបើស្រឡាញ់គ្នាហើយគួរណាស់តែផ្ដល់តម្លៃឲ្យគ្នាទៅវិញទៅមកស្រឡាញ់គ្នាដោយទឹកចិត្តស្រឡាញ់គ្នាដោយប្រដូកដាច់ជាមួយគ្នាមិនមែនដោយស្រឡាញ់គ្នាដោយគ្រាន់តែចង់បានអ្វីពីគ្នាឃើញអ្នកនេះមានឃើញអ្នកនោះល្អជាងអ្នកនេះមិនមែនធ្វើអញ្ចឹងទេគួរណាតែគោរពនិងឲ្យតម្លៃគ្នាទៅវិញទៅមកបានច្រើនយកចិត្តគ្នាបានច្បាស់ចាប់ដៃគ្នាសាងអនាគតបានល្អវាប្រសើរជាងក្បត់អ្នកនេះទៅយកអ្នកនោះនិយាយទៅព្រោះអីសង្គមឥឡូវគឺឃើញច្រើនណាស់បងក្តីស្រឡាញ់គ្នាវាមិនស្មោះគឺមានច្រើនណាអញ្ចឹងហើយកម្មពៀក៏វាមានដែរចាអត់ចាំជិតក្រោយហ្នឹងកម្មភ្លាមភ្លាមហ្មងឃើញផ្ទាល់ហើយតែបើតាមពិតទៅបើយើងនិយាយតាមដូចថាអ្វីដែលជាក់ស្ដែងនៅក្នុងសង្គមទៅមិនមែនមកទោសតែខាងបរោះដែលគាត់តែងតែមានលេះដោះសារពីនារីម្នាក់ទៅនារីម្នាក់ទេសំបីតានៅក្នុងបច្ចុប្បន្នឥឡូវនេះក៏មាននារីមួយចំនួនហ្នឹងក៏គាត់ប្រកែកដោះសារដូចគ្នានៅពេលដែលគាត់ពេញចិត្តបរោះម្នាក់ហ្នឹងហើយពេលដែលគាត់គិតថាបរោះម្នាក់ហ្នឹងគាត់នឿយណាយចិត្តឈប់ស្រឡាញ់អីហើយគាត់ក៏មានលេះដើម្បីដោះសារទៅស្រឡាញ់បរោះម្នាក់ទៀតដែរចាព្រោះអីឥឡូវហ្នឹងគឺឃើញថាមានច្រើនមែនតែនមែនទេផេនខេកចាចំពោះផេនខេកវិញកុំធ្វើចិត្តសាវ៉ាចឹងអូចាអត់ទេមកខ្ញុំមួយណាមួយហ្នឹងមកបងចង់ឲ្យអូនបាក់ចិត្តទីដើម្បីឲ្យស្គមជាងហ្នឹងបងវាក់ហូបបបាមានតែពេលញ៉ាំហ្នឹងឯងដែលជួយយើងភ្លេចបបាអចាចាអរគុណច្រើនមុននឹងធ្វើការសម្ភាសជាបន្តទៀតសម្រាប់ពេលនេះយើងខ្ញុំសូមអនុញ្ញាតសម្រាប់មួយភ្លេចសិនបាទ The Beatles បើកាសូកាហ្វីមានជាតិស្ករ 100% ដែលអ្នកជំនាញទឹកនោមផ្អែមក៏អាចពឹងកម្លាំងបានសូមស្វាគមន៍ចូលមកកានវគ្គបន្តជាមួយនឹងកម្មវិធីនិយាយដើមបរោះចាអរគុណច្រើនបាញ់មិញនេះឃើញថាយើងបានពិភាក្សារឿងរ៉ាវដែលពាក់ព័ន្ធជាមួយនឹងបរោះជាពិសេសគឺតារាកិត្តិយសរបស់យើងមើលមុខដូចរឿងភ័យមកទេផេនខេកអើយអូសងសារតំបែកចិត្តហ៎គេរលេះបាយពីយើងឬយើងរលេះបាយពីគេគេរលេះបាយពីយើងហេស្ទីប6កង់គេមើល6កង់គេថាមនុស្សប្រុសរបស់6កង់គឺបរោះរបៀបថាដើមទ្រូង5ហត្ថណា1 2អូយ6មែន6អត់លើស1អីហ៎មកកង់ចាអូយចានេះអំបាញ់មិញហ្នឹងបងអូនគាត់ប្រាប់ថាគាត់ទុំបែកពីសង្សាគេរលេះបែកពីយើងឬយើងរលេះបែកពីគេ
ខ្ញុំមិនដឹងថាគេគិតមិនចំពោះខ្ញុំគេតែងតែរល់រឿងខ្ញុំប្រចាំថ្ងៃអូថាភ្នាក់ឡើងពីគេងពេលខ្លះម៉ោង4ឬក៏ទេមកដែរក៏ទេហ្នឹងមកទេតាមដានអូនឬគាត់គិតថាអូនហ្នឹងទៅដើរលេងញ៉ាំអីខាងក្រៅអីអត់តន់ចូលផ្ទះអីដឹងអីមុនខ្ញុំចូលផ្ទះខ្ញុំមានសេចក្តីប្រាប់គាត់មុនខ្ញុំប្រាប់ថាឥឡូវខ្ញុំម៉ោង9ខ្ញុំមកដល់ផ្ទះហើយអញ្ចឹងខ្ញុំសម្រាប់ខ្ញុំត្រូវការសម្រាប់ព្រោះស្អែកខ្ញុំត្រូវមានការងារធ្វើច្រើនតែគាត់អត់យល់ពេលខ្លះកដាលធាតម៉ោង 2:10 ពេលខ្លះមួយម៉ោងក៏ទេមកម្ដងនេះចូលលក្ខណៈអឺសាំញ៉ាំហ្នឹងអូយខ្ញុំអត់ចេះតែយកខ្ញុំយកខ្ញុំអត់ស្អើចេះតែខ្ញុំតែមានសេចក្ដីខ្ញុំគេងហ្មងការមកពីគាត់ឃើញប្អូនប្រុសសង្ហាពេគាត់មានអារម្មណ៍ការហួងហែងគាត់ស្រឡាញ់ពេកចឹងគាត់បារម្ភពេកចឹងណាចាប៉ុន្តែយើងត្រូវគិតថាការបារម្ភពេកហួងហែងពេកចឹងអាចធ្វើឲ្យយើងកាន់តែបាត់បង់ទេព្រោះថាមនុស្សយើងកាលណាដែលយើងស្រឡាញ់គ្នាទុកចិត្តគ្នាអញ្ចឹងទៅយើងអាចនិយាយគ្នាត្រូវអីចឹងវាអាចដូចថាយើងទទួលគ្នានឹងអស់មួយជីវិតទទួលយកគ្នាជាស្នេហាឬក៏ជាប្តីប្រពន្ធអាចឈានចូលដល់រៀបការរៀបអីអញ្ចឹងណាប៉ុន្តែនៅពេលដែលយើងមានលក្ខណៈតឹងតែងពេកហួងហែងពេកដូចជាប្អូននិយាយអញ្ចឹងមានអារម្មណ៍ថាធុញហ៎តែទីបញ្ចប់ហេតុអីបានជាគេសុំបែកពីប្អូនទី1គឺពេលវេលាខ្ញុំអត់សូវមានពេលវេលាសម្រាប់គេហើយគេតែងថាខ្ញុំយករកលេះអញ្ចឹងរកលេះអញ្ចឹងតែខ្ញុំបានប្រាប់គាត់ហើយថាបើមិនជឿទេមកមើលដល់កន្លែងធ្វើការខ្ញុំហ្មងទៅតែគាត់នៅអត់តែអត់ជឿខ្ញុំគាត់តែងតែផុស Facebook អញ្ចេះនិយាយត្រាម៉ាអញ្ចេះត្រាម៉ាអញ្ចោះដាក់ឲ្យថាឲ្យអញ្ចេះថាឲ្យអញ្ចោះតែគាត់អត់ដែរយល់ពីអារម្មណ៍ខ្ញុំថាខ្ញុំធ្វើការហត់នឿយខ្ញុំត្រូវការសម្រាកមិនគាត់អត់ដែរយល់ពីអារម្មណ៍ខ្ញុំទេស្រឡាញ់គ្នាមុនដំបូងគឺផ្អែមល្ហែមខ្លាំងអត់ដែរគិតថាទោះបងឲ្យធ្វើការហត់យ៉ាងណាក៏ដោយអត់មានផ្សេងមកអូនក៏អូននៅតែចាំបងទោះមួយថ្ងៃខ្ញុំមិនសេចទៅម្ដងក៏គាត់នៅសុខចិត្តផ្ញើឲ្យរੂកញ្ញមអីមកចនិចតែដល់តទៅពេលមួយរយៈហ្នឹងសង្កេតឃើញគាត់ដូចជាផ្លាយខុសពីធម្មតាគាត់តែងខ្លាំងហីមិនស្រឡាញ់ខ្លាំងហ៎បងមិនស្រឡាញ់គ្នាស្គាល់គ្នាយូរហ៎មិនមកដល់ឥឡូវគាត់ចាប់ផ្ដើមធ្វើអញ្ចឹងស្គាល់គ្នាប្រហែលជា2ឆ្នាំហើយតែដល់ចេញមកឥឡូវគឺគាត់ផ្លាយខុសពីគាត់រឿងយកហ្មងនិយាយទៅដូចជាមនុស្ស2ផ្សេងគ្នាហ្មងពីជួនកាលទៅអាចនិយាយបានថាការដែលស្រឡាញ់គ្នាច្រើនឆ្នាំគឺយើងអាចដូចថាកើននៃក្តីស្រឡាញ់គេថាមនុស្សស្រីកាន់តែដូចថាស្រឡាញ់គ្នាយូរកាន់តែដូចថាការស្រឡាញ់ហ្នឹងកាន់តែកើនឡើងមកដូចជាមនុស្សប្រុសឯងការស្រឡាញ់គ្នាយូរកាន់តែថយចុះប៉ុន្តែខ្លាចថាគាត់ដូចថាឃើញប្អូនមានអ្វីប្លែកដែរអញ្ចឹងណាអញ្ចឹងទៅគាត់ការស្រឡាញ់របស់គាត់តែមានការបារម្ភហួសហេតុពេកអីអញ្ចឹងក៏ថាបានដែរប៉ុន្តែអ្វីដែលចម្លែកបំផុតនោះគឺគាត់ជាអ្នកខាងស្រីគាត់ជាអ្នកសុំបែកខាងប្អូនប្រុសទេអញ្ចឹងនៅពេលនោះបងអូនមានអារម្មណ៍យ៉ាងម៉េចដែរមានអារម្មណ៍ប្របាក់ចិត្តមួយចំនួនដែរតែដល់ពេលគិតថាទោះបីជាប្របាក់ចិត្តក៏វាអត់មានបានអីមកវិញគិតណាអ្វីដែលល្អវាសើជាងយកពេលវេលាទៅគិតដល់រឿងអត់ប្រយោជន៍អញ្ចឹងព្រោះស្នេហាពីមុនហ្នឹងវារយៈពេលយូរដែរបើគេអត់ឲ្យតម្លៃយើងអត់យល់ពីចិត្តយើងគេចង់ទៅបដោគេទៅទៅព្រោះមនុស្សច្រើនមិនមានតែមនុស្សម្នាក់ហ្នឹងយើងនៅអត់បានណាបងព្រោះឯងនៅមានគ្រួសារបងប្អូនយើងនៅចាំមើលថែយើងដែរមិនមែនថាស្លាប់រស់ដោយសារមនុស្សស្រីម្នាក់ហ្នឹងចាចុះអត់គិតថាដូចថាមតិជំនាញខ្លួនយើងអត់គិតថាធម្មតាទេបរោះកាលណាដែលស្រឡាញ់គ្នាច្រើនឆ្នាំអញ្ចឹងទៅតែងតែរកវិធីដោះសាររកលេះនេះលេះនោះដើម្បីដោះដៃចេញពីនារីម្នាក់ហ្នឹងអីអញ្ចឹងយើងអត់ខ្លាចពាក្យដែលនៅជុំវិញខ្លួនយើងហ្នឹងនិយាយអញ្ចឹងហ៎អូនចំពោះមនុស្ស100នាក់ខុសគ្នាទាំង100នាក់មិនមែនដូចគ្នាទាំងអស់ទេអញ្ចឹងហើយប្រុសក៏មានស្មោះ
ក៏មានក្បត់ចំពោះខ្ញុំវិញក្តីស្រឡាញ់បើឲ្យបកគោឲ្យអ្នកណាម្នាក់ហើយគឺស្រឡាញ់រហូតលុះត្រាតែម្នាក់ហ្នឹងដោះដៃចេញពីខ្ញុំបើគេនៅតែស្រឡាញ់ខ្ញុំខ្ញុំនៅតែបន្តស្រឡាញ់គេមិនថារូបគេសម្បត្តិគេល្អឬក៏មិនល្អយ៉ាងណាក៏ដោយសំខាន់អត្តចរិតរបស់គេស្រឡាញ់គ្រួសារខ្ញុំអត់ឬក៏មិនអត់បើអ្នកខ្លះស្រឡាញ់យើងបានតែមុងដំបងអត់ខ្វល់ពីគ្រួសារយើងគិតថាគ្រួសារយើងគឺជាម្នាក់ដតីស្រឡាញ់តែខ្លួនយើងអត់ដែលផ្ដល់លំឡៃឲ្យគ្រួសារខ្ញុំមិនចាចាអញ្ចឹងហើយខ្ញុំអត់ត្រូវការឲ្យគេទៅចោះចាឲ្យគេទៅចោះបន្ទាប់ពីយើងមានការដែលថាបែកបាក់គ្នាហើយអញ្ចឹងយើងក៏មិនមែនជាបារម្ភម្នាក់ដែលដោះដៃពីមួយទៅមួយដែរមែនទេចាជឿជាក់លើខ្លួនឯងហ្នឹងហ៎អត់គិតថាមកពីខ្លួនឯងផ្លែករឿងអីមួយបានជាខាងនារីហ្នឹងគាត់មានការដែលផ្លែកដែលធ្វើដែលដូចប្អូននិយាយអញ្ចឹងតែថាកាលពីស្រឡាញ់គ្នាដំបូងនឹងស្និទ្ធស្នាលគ្នាយល់ចិត្តគ្នាមែនតែនក៏ប៉ុន្តែមួយរយៈក្រោយនេះហេតុអីក៏មានការផ្លែកហេតុអីបានជាដូចថាអ្វីគ្រប់យ៉ាងមានការប្រែប្រួលទាំងអស់យើងអត់គិតថាមកពីកំហុសខ្លួនយើងដែរឬក៏យ៉ាងណាដូចខ្ញុំនិយាយប្រាប់បងពីមុនដំបូងអញ្ចឹងថាបើស្រឡាញ់ខ្ញុំអាចទទួលយកខ្ញុំបានអត់ទី1គឺពេលវេលាខ្ញុំអត់សូវមានពេលវេលាចា៎ហើយទី2បើស្រឡាញ់ខ្ញុំគួរណាស់តែយល់ចិត្តខ្ញុំនិងយល់អារម្មណ៍ខ្ញុំផងប្រាប់ថាខ្ញុំអត់សូវមានពេលវេលាហើយសុំកុំរំខានខ្ញុំពេលខ្ញុំធ្វើការអីចឹងតែគេអត់យល់ពីខ្ញុំមុងដំបងគេយល់គេផ្ដល់តម្លៃខ្ញុំខ្លាំងតែពេលមករយៈក្រោយហ្នឹងខ្ញុំមានអារម្មណ៍ថាគេផ្លាច់ខ្លាំងហ្មងគោហ្មងគេខ្លាំងហ្មងម៉ោងទេហ្នឹងគោហ្មងឯងម៉ោងទេពេលខ្លះមកដល់កន្លែងធ្វើការស្ដីឲ្យឡែកឡែកនៅមុខគេអត់យល់អារម្មណ៍យើងហ្មងស្ដីឲ្យហ្នឹងយើងធ្វើអីខុសបានជាគាត់មកស្ដីឲ្យយើងដល់ថតលើពេលខ្លះយកមកអញ្ចឹងបោះអីនៅពេញនៅនឹងអញ្ចឹងទៅក្រុងក្តៀងឲ្យគេមើលមកដូចជាយើងជាមនុស្សម្នាក់ដែលធ្វើបាបគេតែប៉ិតគឺគេជាអ្នកធ្វើបាបយើងចា៎គេអត់យល់ពីយើងនិយាយរួមសរុបសេចក្តីមកគឺបងអូនស្រីដែលឆ្លាញ់បងអូនប្រុសហ្នឹងគឺគាត់ដូចស្ដាប់ទៅដូចគាត់ហួងហែងណាគាត់ឆ្លាញ់បែបប្រហែលជាឆ្លាញ់ពេកហ្នឹងមិនដឹងណោះអ្នកណាផ្សេងមើលអញ្ចឹងចាចាហើយដូចថាលក្ខណៈខាងនេះគាត់ក៏រៀងសង្ហាយដែរអញ្ចឹងគាត់ខ្លាចបាត់បង់ប៉ុន្តែអ្វីដែលយើងខ្លាចពេកហ្នឹងវាកាន់តែបាត់បង់ទៅវិញទេអញ្ចឹងហើយបានគេថាស្នេហាកាលដែលយើងចេះស្រឡាញ់គ្នាយើងមានការអធិស្ស្រ័យគ្នាទៅវិញទៅមកដូចថាយើងយល់អ្វីគ្រប់យ៉ាងបើសិនជាយើងចាប់ដៃគ្នាជាគូស្វាមីភរិយាឬក៏ជាសង្សារអីក៏ដោយចាយើងត្រូវតែយល់ពីគ្នាឲ្យបានច្រើនប៉ុន្តែសម្រាប់បរិះនារីហ្នឹងគាត់ក៏ត្រូវតែផ្ដល់នៅសេចក្តីស្រឡាញ់ពិតប្រាកដហ្នឹងឲ្យគ្នារវាងនឹងគ្នាដែរមិនថាខាងស្រីស្មោះខាងប្រុសអត់ស្មោះផងខាងស្រីនេះគាត់ទៅពីស្មោះខាងប្រុសហ្នឹងគាត់ទៅពីមើលឃើញអ្នកផ្សេងដើម្បីរលេះដោះដៃអីអីអញ្ចឹងអាហ្នឹងក៏វាតាមមកខាងអញ្ចឹងក៏ទៅអត់រួចដែរចាយ៉ាងម៉េចដែរចំពោះបងអូនយាយវិញនេះចាប់អារម្មណ៍ចាប់អីចិត្តលើបងអូនប្រុសហ៎ឃើញគាត់ចាប់តាមពីដើមចាប់តាមពីដើមចាគាត់ថាបើគាត់ជ្រើសរើសមនុស្សស្រីដូចជានាងខ្ញុំចឹងនាងខ្ញុំអត់សូវចេះរករឿងហើយក៏អត់សូវចេះរបៀបថា care ខតទៅញ៉ៃញ៉ៃណែខ្ញុំធូរហ៎និយាយមែនណាចាំមកដល់ផ្ទះចាំផ្ញើសារតែម្ដងក៏ខ្ញុំអត់តមណាស្អីឡើងនិយាយគ្នាធម្មតាចាឲ្យបាននៅចិត្តបងអរគុណច្រើនចាសម្រាប់កម្មវិធីរបស់យើងក៏សូមឲ្យបងអូនមានមតិខ្លះខ្លះជូនដល់បរិះមួយចំនួនផងដែរព្រោះថាចិត្តរបស់យើងម្នាក់ម្នាក់គឺមិនដូចគ្នាទេចាមិនបន្ទោសតែខាងបរិះហើយនារីរបស់យើងនឹងល្អគ្រប់10ទេមែនទេសំបីតាចិត្តនារីមួយចំនួនហ្នឹងគាត់ក៏មានចិត្តដូចថានិយាយឲ្យចំទៅនិយាយដូចថាមិនបាច់ភាសាអីលាក់លៀមអីទេក៏មានចិត្តសាវ៉ាដូចជាមនុស្សប្រុសដែរនេះមនុស្សស្រីយើងមួយចំនួនណាហ្នឹងដូចជាបងជម្រាបជូនអញ្ចឹងពួកបងធ្លាប់មានគ្រួសារហើយអញ្ចឹង
យើងដឹងណាក្នុងជីវិតគ្រួសារយើងតែងតែផ្ដល់អ្វីខ្លះសម្រាប់សុភមង្គលនៅក្នុងគ្រួសារក្តីស្រឡាញ់ការជឿជាក់ចាជាពិសេសនោះគឺអ្វីដែលយើងអាចធ្វើបានលះបង់បានអ្វីដែលយើងអត់មុតបានគឺយើងធ្វើមិនមែនថាស្រឡាញ់គ្នាហោអាងខ្លួនឯងជាបរិសង្ហាអីចឹងពេលដែលមានសង្សារអីចឹងមិនខែពីគេខែតែដបងដបងញ៉ាយគេមកផ្លែតអីចឹងណាចាតែពេលចិត្តអារម្មណ៍នឹងចង់ដោះដៃអីចឹងចាប់ដើមប្រែប្រួលអីចឹងមិនមែនចឹងទេបើមិនជាយើងចង់បានស្នេហាពិតប្រាកដមួយតើតែយើងនឹងពិតប្រាកដដែរចាអរគុណច្រើនសម្រាប់បងប្រុសក៏ជូនពរសម្រាប់ល្អសុខភាពផលល្អផងដែរហើយក៏សូមមានមតិខ្លះខ្លះទៅសម្រាប់បងប្អូនប្រិយមិត្តយើងដែលកំពុងតែទស្សនាជាពិសេសគឺសុខភាពបរិសុទ្ធមួយចំនួនដែលគាត់មិនមានចិត្តសាវ៉ាណាចាបងប្អូនមានមតិអ្វីឬក៏មានអ្វីផ្ដាំផ្ញើសូមជើញចាបាទជាចុងក្រោយខ្ញុំសូមប្រែប្រាំដល់មិនថាមនុស្សប្រុសមិនថាមនុស្សស្រីបើស្រឡាញ់និងដាក់ចិត្តស្រឡាញ់នរណាម្នាក់ហើយគួរណាតែស្រឡាញ់នរណាឲ្យអស់ពីចិត្តផ្ដោតតម្លៃគ្នាការជឿទុកចិត្តគ្នារវាងគ្នានឹងគ្នាវាជាឈៀងការប្រច័ណ្ឌហួងហែងខុសទំនងហើយណាមួយបើស្រឡាញ់គ្នាហើយមើលចិត្តគ្នាបានច្បាស់ហើយចាំដៃគ្នាសាងអនាគតទៅថ្ងៃអនាគតកុំធ្វើបាបចិត្តអ្នកនេះទៅយកចិត្តអ្នកនោះមកធ្វើបមកមិនឈឺចិត្តម្នាក់នេះអសោះវាធ្វើអញ្ចឹងវាមិនមែនជារឿងមួយដែលសម្រាប់មនុស្សទូទៅគេគិតថាវាល្អទេអញ្ចឹងហើយយកចិត្តគេយកមកដាក់ចូលក្នុងចិត្តយើងផងបាទសូមអរគុណចាអរគុណច្រើនចាអរគុណច្រើនចាហើយជាចុងក៏សូមថ្លែងអំណរគុណដល់កាមីកាស៊ីហាងកាត់ដេរនៅទូកកផងដែរចាបើសិនជាសភាពនារីទាំងអស់ចង់បាននៅសម្លៀកបំពាក់ឈុតស្អាតស្អាតចាកុំភ្លេចណាហាងកាត់ដេរកាមីកាស៊ីចាដែលមានលេខទូរស័ព្ទ012 75 27និង89ផងដែរចានេះខ្ញុំក៏សូមអរគុណដល់ផ្សារទំនើបសូរិយាចាដែលតែងតែផ្ដល់ទីតាំងថតក៏ដូចជាឲ្យបានក្រុមការងារបានថតយ៉ាងរលូនផងដែរចាបងប្អូនទស្សនិកជនចង់របៀបលក្ខណៈថា shopping ឬក៏ទិញនៅឯបានដែរតនសម័យពេលនេះខ្ញុំចាប់កំពិតជាមួយនឹងផ្សារទំនើបសូរិយាផងដែរចាចាហើយជាចុងក្រោយក៏សូមថ្លែងអំណរគុណដល់ម្ចាស់ឧបត្ថម្ភកម្មវិធីភេសជ្ជៈបើកម្លាំងបាកាបាកាលើសពីភេយកមកដាក់ចូលក្នុងចិត្តយើងផងបាទសូមអរគុណចាអរគុណច្រើនចាអរគុណច្រើនចាហើយជាចុងក្រោយក៏សូមថ្លែងអំណរគុណដល់កាមីកាស៊ីហាងកាត់ដេរនៅទូកកផងដែរចាបើសិនជាសភាពនារីទាំងអស់ចង់បាននៅសម្លៀកបំពាក់ឈុតស្អាតស្អាតចាកុំភ្លេចណាហាងកាត់ដេរកាមីកាស៊ីចាដែលមានលេខទូរស័ព្ទ012 75 27និង89ផងដែរចានេះខ្ញុំក៏សូមអរគុណដល់ផ្សារទំនើបសូរិយាចាដែលតែងតែផ្ដល់ទីតាំងថតក៏ដូចជាឲ្យបានក្រុមការងារបានថតយ៉ាងរលូនផងដែរចាបងប្អូនទស្សនិកជនចង់របៀបលក្ខណៈថា shopping ឬក៏ទិញនៅឯបានដែរតនសម័យពេលនេះខ្ញុំចាប់កំពិតជាមួយនឹងផ្សារទំនើបសូរិយាផងដែរចាចាហើយជាចុងក្រោយក៏សូមថ្លែងអំណរគុណដល់ម្ចាស់ឧបត្ថម្ភកម្មវិធីភេសជ្ជៈបើកម្លាំងបាកាលើសពីភេសជ្ជៈបើកម្លាំងចាហើយក៏សូមថ្លែងអំណរគុណដល់ហាងផាត់មុខទូសអាន